សួស្តីប្រិយមិត្តនៅពេលនេះសូមលោកអ្នកស្មារៈបន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិត Haro Cela ក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទ Head away បានជាយើងត្រូវទៅនិយាយអំពីអំពើបាបខាងផ្លូវភេទព្រះគម្ពីរ Hebrew ចំព ুক 4ខ13 គ្មានសັດលោកណាដែលអាចលាក់ពីព្រះភ័ក្រព្រះអង្គបានឡើយគឺទាំងអស់នៅជាអាក្រាតចំពោះព្រះនិតព្រះអង្គដែលយើងត្រូវទូលរៀបរាប់ទូលថ្វាយព្រះអង្គព្រះកម្ពីហេព្រើរជំពូក4ខ13ព្រៃមិត្តអ្នកស្ដាប់ជិតទីមេត្រីនៅក្នុងព្រះកម្ពីលោកអ្នកនឹងរកឃើញសាច់រឿងដ៏អស្ចារ្យគ្រប់យ៉ាងទាំងរឿងល្អរឿងអាក្រក់និងរឿងដ៏ស្មោកគ្រោកផងដែរវិរៈបរិសុទ្ធនៅក្នុងព្រះកម្ពីក៏ជាមនុស្សលោកដូចយើងផងដែរ រហែលជាลูกអ្នកបានឃើញបញ្ជីមួយដែលត្រូវបានហៅថាវីរៈបរិសុទ្ធនៃព្រះគម្ពីរដែលធ្វើខុសដូចជាลูกអាប់រ៉ាហាំជាវីរៈបរិសុទ្ធនៃស្រីជំនឿដែលបានបណ្ដោយឲ្យបរោះផ្សែងយកប្រពន្ធរបស់ខ្លួនទៅបាត់ក្នុងពេលពីផ្សេងគ្នាឬភរិយារបស់ลูกអាប់រ៉ាហាំអ្នកស្រីសារ៉ាដែលបានបណ្ដោយឲ្យស្វាមីរបស់ខ្លួនគេងជាមួយស្រីម្នាក់ទៀតហើយក្រោយមកនាងបែកជាស្អប់ស្រ្តីនោះទៅវិញបន្ទាប់មកព្រះបាទដាវីត ដែលត្រូវបានហៅថាជាសំណប់ចិត្តរបស់ព្រះអេមែនអាប់ធឺហ្គតសハតបានគ្រប់បາງអង្គើផិតក្បត់របស់ខ្លួនដោយអង្គើខេតកัมព្រះបាទដាវីតក៏មានចំណៃក្នុងសាច់រឿងមួយដ៏គួរឲ្យឈឺចាប់ផងដែររឿងមួយទៀតគឺជាសាច់រឿងដ៏ខ្ទេចខ្ទាំចិត្តរបស់ស្ត្រីគមីងមេអ្នកឈ្មោះតាម៉ានៅក្នុងព្រះកម្ពុជាសាមុយអែលខ្សែទី2ចំពូកទី13ប្រាប់អំពីបរិភោគមេអ្នកឈ្មោះអាំណូនដែលមានសេចក្តីស្រាប់ស្រាលយ៉ាងខ្លាំងចំពោះប្អូនស្រី ម្ដាយទីទីរបស់ខ្លួនឈ្មោះថាតាម៉ាក្នុងនាមជាទាយាទរបស់ស្ដេចដាវីតអាំណូនទៅទួលបានអវ័យគ្រប់យ៉ាងដែលខ្លួនចង់បានប៉ុន្តែគាត់មិនអាចបាននាងតាម៉ាតាមចិត្តរបស់ខ្លួនឡើយនាងជាប្រនាងនិងជាស្រីក្រមុំដែលត្រូវបានឃ្លាំមើលយ៉ាងស្្អិតពីសំណាក់អាមាតស្ដេចអាំណូនក៏បានរៀបចំកម្រងអក្រក់របស់ខ្លួនយ៉ាងប្រុងប្រយ័តដោយធ្វើពុតជាឈឺគាត់ប្រាប់អពុកគាត់ថា គាត់អាចទទួលទានអាហារបានលុះត្រាតែនាងតាម៉ាដុតនោមដ៏ពិសេសហើយយកនោមនោះមកកាន់បន្ទប់របស់គាត់ដើម្បីបញ្ចុះគាត់ដោយដៃរបស់នាងផ្ទាល់ស្ដេចដាវីតក៏បានបញ្ជូននាងតាម៉ាទៅរកអាំណូនហើយដោយគ្មានជំរឿននាងក៏ព្រមធ្វើតាមនៅទីនោះអាំណូនបានបញ្ជាឲ្យអ្នកបម្រើទាំងអស់ចេញទៅក្រៅបន្ទប់ហើយគាត់ក៏បានចាប់ដៃនាងតាម៉ាហើយនាងក៏បានអង្វរគាត់ថា ទេទេម្ចាស់បងសូមកុំធ្វើបាបខ្ញុំម្ចាស់បែបនេះឡើយនៅស្រុកអ៊ីស្រាអែលគេមិនប្រព្រឹត្តដូចនេះទេសូមម្ចាស់បងកុំប្រព្រឹត្តអំពើថោកទាបយ៉ាងនេះឲ្យសោះបើធ្វើដូចនេះតើឲ្យខ្ញុំម្ចាស់យកមុខទៅទុកឯណាចំពោះម្ចាស់បងវិញគេនឹងចាត់ទុកម្ចាស់បងជាមនុស្សទុរាធិយុះនៅក្នុងស្រុកអ៊ីស្រាអែលសូមម្ចាស់បងទូលបីតាទៅត្រង់នឹងមិនប៉ាដេសេតលើកខ្ញុំម្ចាស់ឲ្យម្ចាស់បងឡើយ បនតែស្ដាច់អំណូនមិនព្រមស្ដាប់ញឹងទេស្ដាច់បានចាប់បង្ខំហើយក៏រំលោភលើរូបកាយនាងបន្ទាប់មកស្ដាច់អំណូនស្អប់នាងយ៉ាងខ្លាំងពូលគឺស្ដាច់ស្អប់ខ្ពើមនាងខ្លាំងជាងសក្តីស្រឡាញ់ទៅទៀតសាច់រឿងចុងក្រោយអំពីនាងតាម៉ាគឺពេលមួយនាងបានយកផេះរួយលើកបាលហើយសម្ពឹតបំពាក់ដល់ប្រណិតរបស់នាងហើយរត់ចេញទៅទាំងទឹកភ្នែកដូចជក់នាងបន្ត នៅជាស្រ្តីអាយកាកណ្ដោចកណ្ដែងមិនបានៀបការនឹងគ្មានកូនអស់មួយជីវិតរបស់នាងស្ដេចដាវីតបានខំសម្បាយ៉ាងខ្លាំងប៉ុន្តែទ្រង់មិនបានដោះស្រាយជាមួយអំពើបាបនៃបុត្រារបស់ទ្រង់ឡើយលោកចិនវិលខិនបានសរសេរផងដែរថាស្ដេចដាវីតបាននៅស្ងៀមទ្រង់មិនបានຈັດវិធីនការអ្វីទោះនឹងអํานន់ឡើយហើយនាងតាម៉ាវិញត្រូវបានទុកចោលឲ្យនៅកណ្ដោចកណ្ដែងវាជាកាពិបាក ហើយស្ដាច់ដាវីតគឺមិនចង់និយាយអំពីអំពើបាបនោះឡើយហើយចំពោះជីវិតយើងសពថ្ងៃក៏ដូចគ្នាដែរគឺយើងក៏មិនចង់និយាយអំពីអំពើបាបដែរ63%នៃការរំលោភផ្លូវភេទមិនត្រូវបានរាយការណ៍ទៅមន្ត្រីប៉ូលីសនៅក្នុងសហរដ្ឋអាមេរិកឡើយនេះបើស្របតាមសេវាបម្រើធនៈជាតិប្រជាជនក្នុងអង្គើហឹង្សាខាងផ្លូវភេទសាច់រឿងក្នុងព្រះកម្ពីអំពីនាងតាម៉ាមិនមានជាមេរៀនទូទៅនៅព្រឹកថ្ងៃអាទិត្យ ដែលគ្រូកំវិលភិកច្រើនយុកមកអធិប្បាយនោះឡើយប៉ុន្តែលោកចិនវីលខិនមានប្រសាសន៍យ៉ាងល្អថាការដែលយើងហ៊ានប្រាប់រឿងមិនស្រួលចិត្តរបស់នាងតាម៉ាដ៏កណ្ដោចកណ្ដែងជួយឲ្យយើងឃើញអំពីអតចរិកម្មរបស់ស្ដេចដាវីតដែលជាស្ដេចដែលគ្មានចិត្តក្ដួលអណិតព្រៃម្នាក់ស្ដាប់ចិត្តទីស្រឡាញ់មនុស្សដែលអង្គុយជាមួយលោកអ្នកនៅក្នុងក្រុមជំនុំនៅថ្ងៃអាទិត្យឲ្យកំពុងតែស្ដាប់ព្រះបន្ទូលលើកទៅចិត្តនៅថ្ងៃនេះអាចជាស etri ដែលរេចពុនការឈឺចាប់ នឹងភ ীপ អ ማ ះនៃការរំលោភបំភៀនខាងផ្លូវភេទដែលកើតមានដល់ជីវិតនាងផងដែរតាមរយៈការបង្រៀនយ៉ាងស្មោះត្រង់នឹងក្ដួលអណិតអំពីនាងតាម៉ាយើងកំពុងតែប្រស្រ័យតាក់ទងទៅកាន់សត្រីសត្រីទាំងនោះថាសាច់រឿងរបស់អ្នកស័កសមឲ្យមានគេស្ដាប់ទុកព្រួយរបស់អ្នកក៏ជាទុកព្រួយរបស់យើងភ ীপ អ ማ ះរបស់អ្នកក៏ជារឿងដែលមិនយុត្តិធម៌ដែលយើងត្រូវដឹងត្រូវលឺ ត្រូវចូលរួមចំណាយផងដែរយឺនឹងជួយអ្នកឲ្យនួមស្រីអាមាស់នេះថ្វាយទៅព្រះនៅលើឈើឆ្កាងនេះជាអ្វីដែលលោកវីលខិនបានសរសេរបាទជាការពិតណាស់ប្រិមិត្តក្រមចំណុំរបស់ព្រះជាម្ចាស់មិនមែនជាក្រមចំណុំដែលស្វាគមន៍មនុស្សដែលល្អលុយឆាយសบายចិត្តមានបាននោះទេប៉ុន្តែជាក្រមចំណុំដែលតន្ទួនអស់អ្នកដែលបាក់បែករៀងរៃអស់សង្ឃឹមខ្វះខាតរងនូវភាពអាមាស់ ការជិះចាប់ការរំលោភផ្សេងផ្សេងដើម្បីគាត់បានជួមុខអា सना របស់ផងប្រងទទួលនឹងការដោះលែងសេរីភាពទទួលនឹងការព្យាបាលទទួលនឹងការប៉ះពាល់ពីព្រះចម្ចាស់ដើម្បីគាត់បានជាបានស្អាតបានស្រស់បោះឡើងវិញដូច្នោះសុមន្តស្វាកុមទទួលគ្រប់មនុស្សទាំងអស់ដើម្បីជួយគាត់ឲ្យស្គាល់មានគៀដល់ពុតសម្រាប់ជីវិតឲ្យស្គាល់ការសង្គ្រោះឲ្យស្គាល់ព្រះពុ ដែលមកពីព្រះចេមម្ចាស់ឡើងវិញការដែលយើងហ៊ានប្រាប់អំពីសាច់រឿងរបស់នាងតាမာក៏រំលឹកយើងថាអំពើបាបខាងផ្លើភេទជាឥទ្ធិពលអាក្រក់ខ្លាំងណាស់អំពើបាបនៅស្រីកំផិតដំងរបស់ស្ដេចដាវីតបានបង្កើតចេញជាគិតកម្មដល់មនុស្សពីរបីនាក់អ៊ូរីដែលជាស្វាមីរបស់នាងបាសេបាត្រូវបានសម្លាប់មរណភាពបត្រាដែលជាទិរុគរបស់ទ្រុងនឹងភៀបកណ្ដោចកណ្ដែងរបស់នាងតាမာ នេះហើយគឺជាកិច្ចកម្មដែលបះពាល់ដល់សាតែអំពើបាបនៅក្នុងសក្តីកំពិតព្រះគម្ពីរចែងអំពីចិត្តក្ដួលអនិតក្នុងការកំសាន្តចិត្តចម្ពោះអ្នកត្រិគេសង្កត់សង្កិនហើយយើងក៏ត្រូវតែសម្ដែងការទាំងនេះផងដែរទោះបើវាមានស្រួលនៅក្នុងចិត្តឬខ្ទេចខ្ទាំនៅក្នុងចិត្តក៏ដោយហើយចិត្តមនុស្សដែលប្រព្រឹត្តអំពើបាបខាងផ្លូវភេទព្រះជាម្ចាស់មានបន្ទូលថាអ្នកណាលះកំហុសរបស់ខ្លួនអ្នកនោះពុំអាចចម្រើនឡើងបានឡើយ រីឯអ្នកដែលសារភាពកំហុសហើយឈប់ប្រព្រឹត្តអាក្រក់ទៀតនោះព្រះជេមចាស់នឹងអាណិតមេត្តាសូមពិចារណានៅមេរៀនថ្ងៃនេះសូមអគុណសូមព្រះប្រទៀនពោខកម្ពីងយងសម្រាប់អានបន្ថែមក្នុងព្រះកម្ពីសភាសិទ្ធចម្ពូក28ខ13 បានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតハโรសិឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអអាស័យដ្ឋាន info@guidelines.org